គាត់ប្រមូលស្លឹកខ្លាបង្កើតជាបន្ទប់មួយយ៉ាងរហ័សចំណែកអេដូដែលត្រូវឆ្លងកាត់វាពួកគាត់បានដួលហើយបន្តដំណើរទៅមុខយ៉ាងស៊ីជម្រៅពួកមានក្លិនស្អុយនៅគ្រប់ទីកន្លែងវាផ្ទុកអ៊ីដ្រូសែននិងអាចបំពុលមនុស្សបានធ្វើដំណើរឆ្លងកាត់វាពួកមងាយស្រួលទេគាត់បានជាន់លើដើមឈើរំពេចនោះគាត់បានធ្លាក់ចុះមកក្រោមភ្លាមៗផងដែរគាត់ធ្លាក់ចុះទៅក្នុងវាពួកឥឡូវគាត់ប្រញាប់សុវត្ថិភាពឬឈើឡើងលើដោយជោគជ
lúc đẹp rồi nhập lang tới căn bom diêm Eldo sắp tới lột trên bì chung hiền đại bài thay Eldo ba mặc đo mùn lúc đây sẽ lang càng Eldo có bán chân ca và quật ở chốt dây phong này.